អវត្តម៉ែចុងក្រោយបើកូនម៉ែព្យាយាមហាត់អត់ធន់ចំពោះរឿងបន្តិចបន្តួចបន្តបន្សំបានក៏មិនចាំបាច់ត្រូវតែអត់ធន់ក្នុងរឿងធំធំដែរមានរឿងដែលគួរឲ្យផ្លែកមួយក្នុងមនុស្សយើងគឺមានមនុស្សមិនតិចអ្នកឡើយដែលមិនអាចអត់ធន់ចំពោះពាក្យសោកសៀតចាក់ដោតនឹងការមើលងាយពីអ្នកដទៃបានរហូតដល់ទៅសម្លាប់គេប៉ុន្តែបែរទៅជាចេះអត់ធន់នៅក្នុងគុកបានទៅ10ឆ្នាំ20ឆ្នាំឬអាចមួយជីវិតបានទៀតផងមនុស្សខ្លះមិនដល់ថ្នាក់សម្លាប់គេទេតែបែរទៅជានាំយកពាក្យសោកសៀតជាដើមនោះមកសម្លាប់សេចក្តីសុខរបស់ខ្លួនឯងទៅវិញតាមពិតនោះបើយើងមិនយកវាមកទុកក្នុងចិត្តហើយយើងនឹងរស់នៅជាមួយសេចក្តីស្ងប់ក្នុងលោកនេះมันមានការរស់នៅជាមួយនឹងអវ័យឲ្យប្រសើរជាមួយការរស់នៅជាមួយនឹងសេចក្តីស្ងប់ឡើយដើម្បីសេចក្តីស្ងប់កើតមានក្នុងចិត្តកូនត្រូវតែចេះអត់ធន់តែកុំចេះអត់ធន់របៀបដូចគោដូចក្របីនោះត្រូវតែរៀនឲ្យឆ្លាតផងទើបអាចកសាងសេចក្តីស្ងប់ទៅបានកូនត្រូវស្គាល់តម្លៃនៃសេចក្តីល្អគ្រប់យ៉ាងចំពោះសេចក្តីល្អទោះជាអ្នកណាដឹងអ្នកណាឃើញឬមិនបានដឹងមិនបានឃើញក៏ដោយអ្នកណាលើកដំកើងឬមិនលើកក៏ដោយបានលៀបបានយូរឬក៏អត់ក៏ដោយគឺជាសភាវៈដែលគួរតែធ្វើនឹងឯងព្រោះសេចក្តីល្អជារង្វាន់ដែលត្រូវទទួលបានស្រេចទៅហើយអាវតែមួយកាលដែលចោលពាក់គឺជាអាវចោលមនុស្សទាំងឡាយគេស្អប់ខ្ពើមកាលបានអ្នកចិត្តបន់ពាក់ក៏ជាអាយរបស់អ្នកចិត្តមុនមនុស្សទាំងឡាយគេបូជាទីកន្លែងតែមួយកាលបើមនុស្សអាក្រក់គេអាស្រ័យនៅគឺជាកន្លែងដែលគួរឲ្យរង្គៀសខ្លាចលុះដល់មនុស្សល្អចូលទៅនៅអាស្រ័យវិញទីនោះក៏ខ្លាចទៅជាបូជនីយដ្ឋានមនុស្សយើងមានឆ្អឹងមានសាច់មានឈាមដូចគ្នាប៉ុន្តែមនុស្សទាំងឡាយគេមាក់ងាយឬបូជាគឺស្រាច់តែចិត្តដែលអាស្រ័យនៅក្នុងកាយនឹងឯងកាលបើសេចក្តីពិតច្បាស់លាស់យ៉ាងណានោះចូលកូនម៉ែជ្រើសរើសយកដឹកខ្លួនឯងចុះថាតើត្រូវធ្វើយ៉ាងណាសេចក្តីសុខតាមផ្លូវលោកក្រេបផឹកយូរទៅរឹតតែសាបដូចបរិភោគអំពៅពីគល់ទៅរកចុងអញ្ចឹងឯងចំណែកសេចក្តីសុខតាមផ្លូវធម៌វិញរឹងរឹតតែក្រេបផឹករឹងរឹតតែផ្អែមឡើងរបៀបដូចបរិភោគអំពៅពីចុងដេញមករកគល់ព្រោះហេតុនេះទើបព្រះសម្មាសម្ពុទ្ធទ្រង់ត្រាស់សម្ដែងថាសច្ចៈនឹងឯងដែលមានរូបក្របប្របីលើសអស់រូបទាំងពួងឬម្យ៉ាងទៀតថារូបព្រះធម៌រមៃឈ្នះអស់រូបទាំងពួងមនុស្សដែលមិនបានសិក្សាអំពីសេចក្តីល្អសូម្បីតែរបស់ដែលល្អប្រកបចំពោះមុខក៏មិនចេះចាប់យកមកទុកឡើយគុំចាំបាច់និយាយដល់ការស្វែងរកចំណែកអ្នកដែលបានទទួលនូវការសិក្សាយល់អំពីសេចក្តីល្អរមែងមិនលះបង់ចោលនៅសេចក្តីល្អដែលប្រកបនៅចំពោះមុខផងនិងស្វែងរកសេចក្តីល្អល្អដល់ទៅទៀតផងអ្នកស្វែងរកល្អរមែងបានជួបល្អអ្នកស្វែងរកអាក្រក់រមែងបានជួបអាក្រក់ត្រូវការជាសេដ្ឋីតែមិនចេះសន្សំទ្រព្យ
ត្រូវការជាមនុស្សល្អតែមិនចេះសន្សំសេចក្តីល្អទាំងពីរនេះតើអាចបានដូចម្តេចទៅភ័យវិបត្តិដែលកើតអំពីអ្នកដទៃឬកើតអំពីខាងក្រៅនៅមានផ្លូវការពារបានព្រោះខ្លួនឯងក៏មិនបានរួមដៃជាមួយនឹងភ័យវិបត្តិនោះខំប្រឹងការពារឬក៏រត់គេចញាតិមិត្តបងប្អូនក៏ល្មមអាចនឹងជួយការពារបានចំណែកភ័យវិបត្តិដែលកើតអំពីខ្លួនឯងពោលគឺកើតអំពីការធ្វើរបស់ខ្លួនវិញនោះការពារបានដោយលំបាកណាស់ព្រោះខ្លួនឯងក៏មិនបានតស៊ូការពារថែមទាំងរួមដៃទៀតផងតើអ្នកណានឹងអាចជួយបានដូច្នេះឧបនិស្ស័យអាក្រក់ដែលកើតឡើងក្នុងខ្លួនឯងនោះគប្បីឃើញថាជាភ័យយន្តរាយកាយសាហាវរបស់ខ្លួនមនុស្សដែលជ្រមុជជ្រមូលនៅក្នុងលោកលិចចុះទៅក្នុងលោកលំបាកនឹងធ្វើនៅប្រយោជន៍ឲ្យដល់សង្គមលោកបានណាស់ព្រោះគេឃើញតែខ្លួនឯងសម្លឹងតែមើលតែប្រយោជន៍និងសេចក្តីសុខផ្ទាល់ខ្លួនប៉ុណ្ណោះម្ល៉ោះហើយអ្វីដែលជាប្រយោជន៍ផ្ទាល់ខ្លួនសូម្បីដឹងថាត្រូវធ្វើអាក្រក់ហើយក៏នៅតែពេញចិត្តធ្វើដែរចំណែកអ្វីដែលជាប្រយោជន៍អ្នកដទៃវិញសូម្បីដឹងថាត្រូវធ្វើល្អហើយក៏មិនចង់ធ្វើដែរមនុស្សដែលជ្រមុជជ្រមុលក្នុងលោកមិនចេះមានការលះបង់ពិតប្រាកដទេគេចេះតែលះបង់បែបបិទលុយនិងផ្លែសន្ទូចស្ទូត្រីតែប៉ុណ្ណោះឯងបុគ្គលដែលឃើញការវែងគួរហាត់ឲ្យចេះមានការលះបង់បន្តិចម្ដងបន្តិចម្ដងគឺជាការសាងនិស្ស័យឧបនិស្ស័យនិងអាជីវស្រ័យល្អឲ្យដល់ខ្លួនឯងនិស្ស័យនេះនឹងចាក់ឬសំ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 ចូលជ្រៅទៅក្នុងសម្បានបានជាឧបនិស្ស័យដ៏មាំទាំខ្លាំងក្លាការលះបង់ការចេះអើពើនិងការជួយសង្គ្រោះបានរីកសាយទូលំទូលាយក្នុងសម្បានចិត្តរហូតអាចធ្វើនៅអ្វីដែលមនុស្សទាំងឡាយធ្វើបានដោយលំបាកដូចជាព្រះបរមពោធិសត្វក្រោយមកបានជាព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់លះបង់គ្រប់យ៉ាងដើម្បីសេចក្តីល្អនិងដើម្បីសេចក្តីសុខនៃសង្គមសត្វលោកទាំងមូលធ្វើជាមនុស្សត្រូវចេះនឹកដល់មាតាបិតាគ្រូអាចារ្យញាតិមិត្តបងប្អូនរហូតដល់អ្នកទាំងឡាយផ្សេងទៀតដែលរាប់អានខ្លួនផងបើយើងធ្វើនៅអំពើអាក្រក់រហូតដល់ខូចគេឈ្មោះវិនាសទាំងខ្លួនទៀតនោះតើលោកទាំងឡាយនោះនឹងត្រូវខូចចិត្តយ៉ាងណាទៅដោយចំពោះដល់ក្រៃលែងគឺមាតាបិតាលោកមានការខូចចិត្តច្រើនជាងអ្នកណាអ្នកណាទាំងអស់ព្រោះលោកបានចិញ្ចឹមមើលថែដោយការនឿយហត់លំបាកលោកតាំងពីបានលះបង់ទាំងកម្លាំងកាយកម្លាំងទ្រព្យកម្លាំងសតិបញ្ញានិងកម្លាំងចិត្តទាំងអស់សម្ដៅទៅក្នុងការបណ្ដុះបណ្ដាលកូនតាំងសេចក្តីសង្ឃឹមថានឹងបានរីករាយជាមួយសេចក្តីល្អរបស់កូនប៉ុន្តែត្រឡប់ជាបានស្ដាប់បានឮតែរឿងអាក្រក់របស់កូនតើលោកមានការខកចិត្តប៉ុណ្ណាទៅតើជាការចាក់ទម្លុះទម្លាយចិត្តរបស់លោកដ៏មានគុណយ៉ាងណាទៅហើយកូនប្រុសស្រីទាំងឡាយអើយចូលកូនជួយម៉ែឲ្យបានសម្រេចបំណងដែលជាទីដៅនៃការអប់រំចិញ្ចឹមកូនគឺសូមឲ្យកូនបានជាមរតកដ៏សំខាន់បំផុតជាមរតកដែលម៉ែត្រូវប្រគល់ឲ្យដល់ប្រទេសជាតិនិងពិភពលោកកាលបើម៉ែបំពេញនៅទួនាទីរបស់ខ្លួនបានសម្រេចដោយកូនម៉ែបានជាមនុស្សល្អហើយម៉ែក៏មានសេចក្តីសុខ
ព្រោះសំតាមអំណងដែលបានគិតទុកតាំងពីកូននៅក្នុងផ្ទៃម៉ែម្លេះម៉ែសូមយកចិត្តដល់បរិសុទ្ធស្មោះជាចិត្តដែលបានពលីចំពោះកូនគ្រប់បែបយ៉ាងមកឲ្យពរដល់កូនសូមឲ្យកូនបានជួបប្រទះតែនឹងសេចក្តីសុខនិងសូមឲ្យកូនបានដើរតាមស្នាមនៃអ្នកប្រាជ្ញរហូតដល់ផុតចាកទុកទាំងពួក